នេះគឺជាប៊ូតុងចុចឡើងលើហើយនឹងចុះក្រោមវាត្រូវបានគេប្រើប្រាស់ឡើងដើម្បីគ្រប់គ្រងការបង្វិលទៅមុខហើយនឹងថយក្រោយនៃម៉ូទ័រមួយហ្វាប៊ូតុងចុចប្រភេទនេះត្រូវបានគេប្រើប្រាស់ជាទូទៅសម្រាប់ការស្ទូចរបស់តូចៗបន្លែស្ទូចនានានិងសម្រាប់ស្ទូចឧបករណ៍ផ្សេងទៀតឥឡូវនេះយើងមកមើលផ្នែកខាងក្រោយវិញម្ដងវាមានជើងចំនួន6ជើងនៅជួរកណ្ដាលគឺជាជើងលេខ1និងលេខ2ជួរនៅខាងក្រោមវិញគឺជាជើងលេខ3ហើយនិងលេខ4ហើយជើងនៅខាងលើគេវិញគឺជាជើងលេខ5ហើយនិងលេខ6ជាធម្មតាម៉ូទ័រ MFA វាមានខ្សែ3ហើយត្រូវតែភ្ជាប់ជាមួយនឹង capacitor យើងប្រើ multimeter ដើម្បីស្វែងរកខ្សែទាំងពីរដែលមាន resistance ខ្ពស់បំផុតតែទាំងពីរនោះត្រូវបានភ្ជាប់ជាមួយនឹង capacitor តែទាំងពីរនេះវិញអាចប្រើសម្រាប់ខ្សែភ្លើងជំនួសបានចុះខ្សែដែលបានសក់ហើយនោះទៅជើងលេខ5ទៅលើបេតុងចុចចុះខ្សែកុងតាក់ទ័រផ្សេងទៀតទៅនឹងជើងលេខ2ចុះខ្សែក្រហមរបស់ម៉ូទ័រទៅជើងលេខ6ចុះខ្សែខ្មៅរបស់ម៉ូទ័រទៅនឹងខ្សែ node របស់ power supply បន្ទាប់មកខ្សែ pha ពីជើងលេខ1ទៅកាន់ជើង resistor នៅពេលដែលអ្វីៗគ្រប់យ៉ាងត្រូវបានភ្ជាប់ខ្សែរួចហើយបើក resistor ហើយសាកល្បងតេស្តវានៅពេលដែលអ្នកចុចបេតុងឡើងទៅលើធ្វើឲ្យម៉ូទ័របង្វិលទៅខាងស្ដាំនៅពេលដែលអ្នកចុចប៊ូតុងចុះទៅខាងក្រោមធ្វើឲ្យម៉ូទ័របង្វិលទៅខាងឆ្វេងហើយនោះវាគឺជារបៀបនៃការតភ្ជាប់ម៉ូទ័រទៅមុខហើយនឹងថយក្រោយសម្រាប់លើកសម្ភារៈតូចៗបើអ្នកយល់ថាវាមានប្រយោជន៍សូមជួយចុច like ហើយនឹង follow for more សម្រាប់បងប្អូននិស្សិតនៅវិស្វករអគ្គិសនីដែលមានបំណងចង់សិក្សាវគ្គ design MEP អាចទំនាក់ទំនងមកកាន់សាលាឬក៏ page ឯកទេសអគ្គិសនីដែលយើងមានកម្មវិធីសិក្សាដោយផ្ទាល់និងសិក្សាតាមវីដេអូដែលទម្លាក់នៅក្នុង Telegram ផងដែរ follow for more